សួស្តីអ្នកនរគ្នាបាទថ្ងៃនេះមានCT បាទ CT ហៅ CT ណា CT ក៏បាន CT ក៏បានដែរអ្នកនរគ្នានេះវត្តថៃអ្នកនរគ្នានេះពណ៌ទឹកដោះគោអ្នកនរគ្នានេះពណ៌ដោះគោអានោះពណ៌សែងបរិយបាទនេះម៉ូតូរបស់ថៃអ្នកនរគ្នាមិនរបស់ជប៉ុនទេណារបស់ថៃថ្មីកេះអ្នកនរគ្នាហើយពពាក់ហ្វ្រាំងវា ABS អ្នកនរគ្នា ABS ប្រើភ្លើងណានេះ ABS វាប្រើភ្លើងអ្នកនរគ្នានេះហ្នឹងABS ប្រើភ្លើងអានេះរបស់ថៃអ្នកនរគ្នាថ្មីកេះចង់បានតាក់តងមកអ្នកនរគ្នាតម្លៃធូរធូរទេបាទថ្ងៃនេះមក review ចូល YouTube ម្ដងអ្នកនរគ្នាបើ YouTube ខានថតយូរអីអ្នកនរគ្នាខានចេញវីដេអូយូរអីចឹងអ្នកដែលចូលមើល YouTube បាទកុំភ្លេចជួយ Subscribe ឲ្យផងបាទនេះរបស់ថៃអែមនេះនេះស៊ីវាទាំងអស់ណាអ្នកនរគ្នាកង់វាខ្មៅខ្មៅប្រេងអ្នកនរគ្នាមិនមែនខ្មៅលងទេណាអានេះសេរីថ្មីណាអ្នកនរគ្នា025ណាលេខវា8 89វង17អ្នកនរគ្នា1ចុចមើលអត់ឃើញអ្នកនរគ្នាអានេះខ្មៅប្រេងស្អាតណាហើយហ្វ្រាំងបូមមុខក្រោយបាទហើយលើកមុនខ្ញុំធ្លាប់ថតពួក PG1 បាទថ្ងៃនេះមកថត PG1 ម៉ូតូវៀតណាមហ្នឹងណាម៉ូតូតឡើងនៅវៀតណាមទេអានេះរបស់ថៃតឡើងនៅថៃណាអ្នកនរគ្នាអានេះមានរបស់ថៃរបស់ជប៉ុនអានេះអត់មានរបស់វៀតណាមទេសេតេហ្នឹងអ្នកនរគ្នាអានេះពណ៌ដោះគោហើយពណ៌ខ្សែងបរិយវាមួយយ៉ាងម្នាក់អ្នកនរគ្នាមួយយ៉ាងម្នាក់ទេបាទសិនរបស់វានេះកប់សេរីថ្មីអានេះខ្សែអង្គុយអត់តចាប់អីស្អាតណាស់អ្នកនរគ្នាអ្នកដែលស្រឡាញ់អីបាទតម្លៃវា40ជាងអ្នកនរគ្នាថ្មីកេះ40ជាងស្អាតណាមកកុងទ័រគេឡើងប៉ុចប៉ុចសោពីរគ្រាប់អានេះយើងបលុតម៉ាស៊ីនណាអ្នកនរគ្នាកាច់ទៅមុខអញ្ចឹងលុតម៉ាស៊ីនហើយកប់សេរីអាខាងមុខវាយ៉ាន់កង់មកវាប៉ុន្តែខាងក្រោយដែរបាទវាប៉ុនគ្នានេះលេខវា89វង17ដូចគ្នាហើយមួយចុចអត់ឃើញយ៉ាន់ខ្មៅប្រេងស្អាតណាអានេះខ្មៅប្រេងមួយឈុតណានេះអានេះក៏ខ្មៅប្រេងដែរដល់ពេលបងខ្មៅលង1.6អ្នកនរគ្នាមុខក្រោយវាប៉ុនគ្នានេះ1.4ណាច្រឡំ1.6 1.4យ៉ាន់កង់ស្អាតណាស្អាតកប់សេរីចង់បាន chat មកអ្នកនរគ្នាតម្លៃធូរធូរទេបាទ chat អាច chat ចូល Telegram ហ្នឹងក៏បានដែរបាទ link នៅខាងក្រោមហ្នឹងបាទ OK មានតែប៉ុណ្្នឹងទេបាទ OK អរគុណច្រើន bye bye ជួបគ្នានៅវីដេអូក្រោយបាទជួបគ្នានៅពេលចូលឆ្នាំបាទមាន trip មានអីចឹងណាOK អរគុណច្រើន bye bye។